ខ្ញុំគណៈសូមមកសាកាកុនចាស់គ្រប់ព្រះអង្គរបានពោញាតញោមពុតបោះស័តគ្រប់គ្នាថ្ងៃនេះខ្ញុំគណៈចង់បង្ហាញអំពីរបៀបនៃការដោនឡូតវីដេអូដែលចេញពី Facebook ឬក៏ Page ដែលគុណចាស់ឬក៏ញាតញោមចង់បានវីដេអូអញ្ចឹងដោយឧទាហរណ៍ថាវីដេអូកំណាបមួយនឹងអញ្ចឹងគុណចាស់ញាតញោមចង់បានមកដឹងដោនឡូត ហើយយ៉ាងម៉េចដើម្បីឲ្យយកទៅដាក់ក្នុងទូសัพท์របស់គុនចាស់ឬកញ្ញាញោមសម្រាប់កាត់តបន្ថែមឬក៏យកទៅបង្ហោះតអីចឹងទៅចឹងខ្ញុំកណាប្រាប់របៀបមួយមុនដំបូងចូលទៅកាន់ត្រី3នេះនេះនៅគីននេះត្រី3ហើយយកពាក្យថា copy link copy link ទៅមកគុនចាស់ញាតញោមចូលទៅកាន់ google ចូល google ហើយវាយកថា g e P F V I D នេះពាក្យនេះវាយចឹងមកហើយគុំចាច់ចុចចូលទៅក្នុង link uh, Facebook video downloader ករណាចុចចូលចឹងមកហើយនេះដល់ចំណុចនេះត្រង់ Inter Facebook video URL នេះគឺចុចលើវាមកយើងផាសនេះសកាត់ឲ្យជាប់មកចាញ់ពាកផាសមកយើងផាស link មេញមកហើយចុចពាក download កាណាស់រកចាំបន្តិចហើយទៅមកកូនចាស់ញាតញោមឃើញ3នេះមាន download in hd quality download in normal quality audio only អញ្ចឹងយើងយកលើមកដើម្បីឲ្យ video ដែលយើង download មានភាពច្បាស់ល្អកាណាស់ទៅមកចេញបែបនេះអឺកូនចាស់ញាតញោមចុចត្រង់ tray 3នៅខាងស្ដាំហើយខាងក្រោមនេះត្រង់ពាក្យ រ <laughs> ឿងត្រង់រឿងនេះឃើញត្រីបីចុចយំមកណាចុចមកចេញពាក្យ download ឯងចុចញាតញោមចុច download មកអឺណាដោយសារវីដេអូនេះ download ម្ដងហើយចឹងអត់ upload ទេបើមិនយេអឺគុណចាស់ញាតញោមធ្វើគឺ download ទាញមកលើមកឃើញដើរធម្មតាចឹងណាប៉ុណ្្នឹងទេបើមិនជិមានចំណល់អីអាច comment នៅข้างក្រោមខ្ញុំកណានឹងភ័យហាយបន្ថែមណាសូមអរព្រគុណអរគុណ